វៃវត្តធនេការចូលជំរំចម្រើនកើតកើនមានដល់យោមញាតពុទ្ធបរិស័ទទុស្រីលោកប្រុសអាយឧត្តមលោកជំទាវលោកលោកស្រីនៅនាងកញ្ញាប្រិយមិត្តទាំងអស់ដែលបានចូលរួមក្នុងកម្មវិធីបុណ្យឆ្លងលទ្ធផលនានានៅក្នុងវត្តភ្នំក្រុងរបស់យើងនេះហើយក៏បានអារាធនានិមន្តរូបអង្គខ្ញុំព្រះករុណាអាត្មាទាំងពីរព្រះអង្គឲ្យជាអ្នកសម្ដែងថ្លែងព្រះធម៌ទេសនាមុននឹងការសម្ដែងនោះសោតក៏សូមជូននៅពុទ្ធពរទាំងឡាយ4ប្រការទី1អាយុសូមឲ្យញោមញាតទាំងអស់មានអាយុវែងយឺនយូរទី2វណ្ណៈសូមឲ្យមានពណ៌សម្បុរកាយស្រស់ហូររផង់ល្អទី3សុខៈសូមឲ្យបានសុខទាំងកាយសប្បាយទាំងចិត្តឥតទុក្ខព្រួយទី4ពលៈសូមឲ្យមានកម្លាំងកាយកម្លាំងសទ្ធាបញ្ញាវៀងវៃក្នុងព្រះពុទ្ធសាសនាពុទ្ធពរទាំងឡាយ4ប្រការនេះវៃវត្តនេកាចូលជំរំចម្រើនកើតកើនមានដល់ញោមញាតពុទ្ធបរិស័ទទាំងអស់ឲ្យសំប្រកបតែនឹងសេចក្តីសុខសេចក្តីចម្រើននៅក្នុងវេលាគ្រាឱកាសនេះផងដែរលោកម្ចាស់ដែលជាព្រះអង្គគ្រូបជាតិការបានអារាធនានិមន្តរូបអង្គខ្ញុំព្រះករុណាអាត្មាទាំងពីរព្រះអង្គឲ្យជាអ្នកសម្ដែងថ្លែងនៅព្រះធម៌ទេសនាក៏ប៉ុន្តែការសម្ដែងនឹងសោតក៏សូមខខន្តីអភ័យអត់ទោសសន្តោសប្រោះប្រានអំពីសំណាក់ប្រគុណជាអង្គម្ចាស់គ្រប់ព្រះអង្គញោមញាតពុទ្ធបរិស័ទក្រែងជូនជារូបអង្គខ្ញុំព្រះករុណាអាត្មាទាំងពីរព្រះអង្គសម្ដែងទៅហើយមានបាការលើលួខខខាទៅបាត់បាទថាអក្ការៈជញ្ជនៈបាលីសេចក្តីអត្ថាធិប្បាយស្រ័យពំភ្លឺមិនស្រមមិនស្របយ៉ាងណាទេនោះក៏សូមអធិស្ឋានខន្តីអភ័យអត់ទោសព្រះរូបអង្គខ្ញុំព្រះករុណាអាត្មាទាំងពីរព្រះអង្គសម្ដែងយោងទៅតាមសតិទៅតាមបញ្ញាទៅតាមការរៀនចចាំតែទួចស្រួចស្ដាងសូមប្រគេនពរនិងសូមជូនពរនមោតស្សភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោរីកិរិយាមេនៃខ្ញុំតស្សៈចំពោះព្រះដ៏មានពភៈភគ្គវតោអរហតោញាយធរទាំងពួងដោយប្របីចំពោះព្រះអង្គពុទ្ធោព្រះអង្គបានត្រាស់ដឹងហើយភគវាបានចំណែកនៃធរបង្គំនមស្ការចំពោះព្រះធរទាំង 84,000 ព្រះធម្មខន្ធជាយានិកធរអាចចម្លងសត្វលោកអមរអិនព្រំយមយៈកន្ធប់ឲ្យឆ្លងផុតនៅសេចក្តីទុកបានដល់ត្រយព្រះបរមសុខពោគឺព្រះនិព្វានបង្គំនមស្ការចំពោះព្រះសង្ឃអង្គសាវកទាំងពីរគណៈមានព្រះអរិយសង្ឃនិងព្រះសមត្ថសង្ឃដោយសេចក្តីគោរពជ្រះថ្លានិងសូមគ្រួចក្រាបនមស្ការចំពោះព្រះបិតាសង្ឃដែលព្រះអង្គមានប្រវត្តិមាននៅក្នុងអវវត្តក្រុងនេះទាំងមូលនិងសូមនមស្ការចំពោះព្រះគ្រូសោតស្ដាំឆ្វេងព្រះថេរានុថរៈគ្រប់ព្រះអង្គដែលមានប្រវត្តិមានក្នុងវេលាឱកាសនេះដោយសេចក្តីគោរពជ្រះថ្លាពីទូព្រះបង្គំខ្ញុំព្រះករុណា
និងសូមចម្រើនពរញាតិញោមជាពុទ្ធបរិស័ទញោមម្ចាស់គណៈកម្មការលោកយាយលោកតាពុទ្ធសាសនិកជនគ្រប់ទិសទីដែលមានសទ្ធាជ្រះថ្លាបានរួបរួមផ្ដួចផ្ដើមបង្កបង្កើនកម្មពិធីបុណ្យនៅក្នុងថ្ងៃនេះនមការានុភាវេនៈដោយអំណាចនៃការពូតាំងបទនមស្ការដោយអាយាចនៈគាថាសង្ខេបបែបផ្លីប្រមាណជាប៉ុណ្ណេះមោះមីភ័យអសន្នអន្តរវិក្រភាពដែលកើតអំពីអមនុស្សកើតអំពីទូរភិកកើតអំពីរោគក៏បានជាសះស្បើយមានកម្លាំងលហែលហើយលែងលហិតលហៃមានកម្លាំងលហាសលហួនត្រាច់ចោទៅកាន់ទីកន្លែងណាមានកម្លាំងខ្លាំងក្លាថ្លាពិធីសត្រូវប៉ុនប៉ងចងយាយីខ្លបខ្លាចអំណាចរដ្ឋីចាញ់ចេស្ដាជូនពរញាតិញោមទាំងអស់ព្រមទាំងប្រគុណម្ចាស់គ្រប់ព្រះអង្គឲ្យបានសេចក្តីសុខចម្រុងចម្រើនអាយុវែងវែងហើយគង់វង្វេងគង់វង្វាន់ដោយសេចក្តីប្រាថ្នាតតនន្តរੰធម្មង ទេសេសាមិដតីថ្លៃអំពីបទនមស្ការអាយាចនៈគាថាដល់សង្ខេបបែបមកសេចក្តីថ្លៃមកប៉ុណ្ណេះក៏តម្រូវដល់រូបអង្គខ្ញុំប្រកករណាធម្មាទាំងពីរព្រះអង្គថ្លាក់ថ្លែងសម្ដែងព្រះធម៌ទេសនានៅក្នុងវេលាគ្រាអាកាសពេលវេលានេះក៏ប៉ុន្តែញោមញាតពុទ្ធបរិស័ទលោកស្រីលោកប្រុសអាយសំលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាប្រិយមិត្តទាំងអស់បានឃើញហើយព្រះធម្មកថាថ្ងៃនេះមានរហូតដល់ទៅពីព្រះអង្គហើយពីព្រះអង្គដូច្នេះមិនមែនគង់វត្តតែមួយទេគឺវត្តផ្សេងគ្នាអាត្មាភាពកំពុងតែក្តែងក្តែងនេះនិមន្តមកអំពីវត្តពីនេះភូមិពីនេះឃុំពីនេះស្រុកកំពង់តឡាយខេត្តកំពង់ឆ្នាំងហើយអញ្ចឹងទេមកពីវត្តពីនេះតាំងខ្លួនឯងនឹងជាអ្នកធំតែម្ដងជាព្រះមហាថេរៈហើយក៏សូមដាក់តំណែងតែងតាំងប្រគុណជាអង្គម្ចាស់ងារដើមជាព្រះគ្រូសោតស្ដាំវត្តអំពិលទឹកហើយឥឡូវនេះខ្ញុំប្រគុណាដាក់តំណែងតែងតាំងថ្មីមួយទៀតឲ្យឡើងជាទីតំណែងជាព្រះអនុថេរជាអ្នកឆ្លើយនៅបញ្ហាកម្មផ្សេងៗដែលតកតងទៅក្នុងកម្មវិធីបុណ្យរបស់លោកម្ចាស់ដែលជាបេចាធិការលោកអាចារ្យគណៈកម្មការពុទ្ធបរិស័ទបានប្រពន្ធធ្វើថ្ងៃនេះហើយអញ្ចឹងដាក់តំណែងតែងតាំងប៉ុណ្ណេះដៃគុណជាអង្គម្ចាស់ព្រមឬក៏មិនព្រមបើព្រមសូមឆ្លើយថាព្រមបើមិនព្រមសូមនិមន្តទៅវត្តអំពិលទឹកសូមអរតនីនិមន្តតស្សវចនំអហង្សតវាមិនទាន់បានសម្ដែងផងគេគម្រាមរួចទៅហើយប្រគុណជាអង្គម្ចាស់ខ្ញុំកណារឿងប្រមនោះចេះតែប្រមទៅកើតហើយប៉ុន្តែត្រឹមណាទទួលសម្ដែងនោះមិនសឹកទៅជាសូវខ្លាចប្រមាណប៉ុន្តែខ្លាចបំផុតអារឿងសំណួរពេកព្រោះយើងបើកឲ្យគេសួរមិនស្រួលប្រមាណទេមិនមែនដូចជាព្រះអរហន្តអរិយបុគ្គលលោកអ្នកប្រាជ្ញលោកមានប្រាជ្ញាឆ្លៀសវៃអញ្ចឹងទៅហើយខ្ញុំកណានេះចបិចចពកប្រឡោកទំនឹងកើតថ្មីវៃនៅក្មេងសំឡេងមិនទាន់ល្អធន់ហ្នឹងក៏ចេះមិនទាន់ល្អឥតទៅទៀតក្រែងលោកប្រគុណម្ចាស់ទៅសួរឲ្យកើតខ្ញុំកណាទៅចេះឲ្យលិចវាស្ងាត់ហើយប្រគុណម្ចាស់ខ្ញុំកណាទៅចេះឲ្យត្បូងដាច់គុណទៅសួរឲ្យជើងអាហ្នឹងវាស្ងាត់អញ្ចឹងវាចេះតែខ្លាចក្រែងរ៉ែឯងរឿងចិត្តរឿងសំនួរដែលសួរមកហើយបើសិនជា
ខ្ញុំកណាចង់សួរទៅវិញបន្តិចបើសិនជាអាចទេឲ្យខ្ញុំកណាសួរវិញបានទេអត់សូមសួរបតីបន្តិចសូមទានឆ្លើយសាទហូបខ្ញុំប្រកូនណាសូមមកចំណុចត្រង់ហ្នឹងឯងហាមតំណមខ្ញុំកណាគ្រូផ្ដាំតាហាមសួរមហាថៃវិញសូមអរតនីនិមន្តអូគ្រូហាមទៀតអញ្ចឹងបានពីលើចិត្តអស់អញ្ចឹងគ្រូកាន់ខ្លាំងពេកហីរៀនបកែមែនតែនទៅសិស្សគ្រូតមហើយរៀនពីគ្រូណាមកនំសិតតតមសំនួរគេសួរទៅវិញហាម5នំសំនួរហ្នឹងសង្ស័យគ្រូហ្នឹងអត់មានឯខ្លាចតល់ទៅវិញផងតឹងប្រហែលជាគ្រូហ្នឹងឯងមកទៅអញ្ចេះខ្ញុំកណាមិនចង់ឲ្យពេលវេលាហ្នឹងកាន់តែវែងឆ្ងាយទៅទេខ្ញុំកណាព្រមប៉ុន្តែមុននឹងព្រមនោះចម្រើនពរញាតញោមជាពុទ្ធបរិស័ទញោមម្ចាស់គណៈកម្មការទីទឹកដីវត្តនេះទាំងមូលខ្ញុំកណាក៏មិនដែរបានចូលមកសំដែងដែរសូមចម្រើនពរអ្នកមើលឃើញនិងអ្នកមើលមិនឃើញអ្នកមើលមិនឃើញមានអរុគទេវតាអាកាសទេវតាភូមិទេវតាទេវតាថាថែរសាទឹកដីជ័យភូមិវត្តភ្នំក្រុងនេះទាំងមូលទីទឹកដីសូមសំដែងបធរចម្រើនពរញោមម្ចាស់គណៈកម្មការលោកយាយលោកតាតាជីដូនជីយុវនារីយុវជនអ្នកនិពន្ធទាំងអស់ជាពិសេសរហូតដល់អ្នកលេងល្ខោនធំបាក់អកកេះនោះផងដែរអញ្ចឹងហើយសូមឱកាសសំដែងនៅបធរទេសនាខ្ញុំកណាមុននឹងឆ្លើយប្រគេនសូមខសន្យា2-3ត្រឡប់ទៅវិញសន្យាទី1បើសំណួរសួរមកចំកន្លែងខ្ញុំកណាចេះខ្ញុំកណានឹងឆ្លើយប្រគេនហើយសំណួរមួយទៀតខ្ញុំកណាចេះដែរប៉ុន្តែវាសុពេចសពិលឬក៏មិនច្បាស់តែម្ដងនឹងវេប្រគេនប្រគុណម្ចាស់វត្តពៀននេះជួយបំពេញបឋានដាក់ឲ្យកំពុំហើយមួយទៀតសំណោសនំពរមួយទៀតបើសិនជាខ្ញុំកណាឆ្ងល់ត្រង់ណាសុំសួរទៅវិញហើយសុំប៉ុណេះស្លេះប៉ុណ្ណឹងមិនដឹងជាត្រូវមិនដឹងជាខុសមិនដឹងថាត្រូវទឹកចិត្តប្រគុណម្ចាស់ឬក៏អត់សុំសួរទៅវិញនោះបើព្រមក៏ព្រមបើមិនព្រមអាងសរេមកអង្គទៀតជាមហាថែក៏បានសុំទានជ្រាបសាទុកសាទុកខ្ញុំកណាប្រាប់ពីខាងដើមថាដំណំគ្រូហាមសួរមកវិញបើសួរបានបើខ្ញុំកណាសួរបានតែហាមនុស្សថែសួរមហាថែវិញអានឹងដំណំគ្រូលោកផ្ដាំថាអញ្ចឹងឯឥឡូវសនំពពប៉ុណ្ណេះខ្ញុំប្រកូនណាទទួលយល់ព្រមល្មមនឹងសំដែងបានហើយញោមញាតបានឃើញហើយសូសៀងស្នៀងពវេចាដៃគុណជាអង្គម្ចាស់ដែលនិមន្តមកអំពីវត្តអំពិលទឹកខាងជីតលេញោមមកថ្ងៃមិញនឹងសង្ស័យតាហែលទឹកមកផងទេយ៉ាងបាទហើយឈ្មោះរបស់ព្រះអង្គនឹងគេហៅទៅជាសំអាងញោមញាតស្គាល់ហើយតារាល្បីបាទទេសសឹងតែគ្រប់ខេត្តគ្រប់ស្រុកទាំងអស់ហើយឈ្មោះមួយទៀតគេហៅតារាយុទ្ធយើងស្គាល់តារាយុទ្ធទេបាទហើយចុងក្រោយផ្អគេហៅតារាយ៉ັບតាមាត់ច្រើនគេហៅតារាយ៉ັບបើអត់ទៅមាត់ច្រើនគេហៅតារាយុទ្ធយ៉ាហើយអញ្ចឹងដៃគុណយ៉ាងម្ចាស់ហ្នឹងលោកព្រមទទួលងារហ្នឹងណាឃើញថាក្នុងថ្ងៃនេះបងគ្រូបជាតិការញោមម្ចាស់គណៈកម្មការញោមញាតពុទ្ធបរិស័ទទាំងអស់បានធ្វើពិធីបុណ្យឆ្លងឥឡូវខ្ញុំប្រកូនណាអត់សួរអីក្រៅពីបុណ្យកិច្ចការបុណ្យឆ្លងថ្ងៃនេះចង់ដឹងមើលដៃគុណមកពីខាងជាទឹកនឹងខ្លាំងដោយពាក្យគេល្បីមែនដែរឬអត់
មនីអនុខែដ៏មានអាយុខ្ញុំប្រកបណាឆ្ងល់អំពីពាក្យថាឆ្លងតើឆ្លងឆ្លងហ្នឹងមានន័យដូចម្ដេចដែរអនុខែរៈសុំនិមន្តឆ្លើយខំតភ័យស្មានតសំនួរជ្រៅចេញមករៈកភេពាក្យថាឆ្លងអញ្ចេះទូប្រគិនធរៈដេកាពីខាងដើមមិញតែខ្ញុំកណាហ្នឹងក្រែងលោមកហែទឹកប្រគិនប្រគូនម្ចាស់មិនមែនជំនន់ក្របឆ្លោមទេជំនន់ឥឡូវគេមានសាឡាងគេមានស្ពានអស់ហើយមិនមែនដល់ថ្នាក់ហែទឹកមកទេសនាជាមួយប្រគូនម្ចាស់ឯណាព្រះគុណជាអង្គម្ចាស់ពាក្យថាឆ្លងឆ្លងហ្នឹងបើយើងប្រែដោយខ្លីគេប្រែថាប្រយ័ត្នសុំទានជ្រាបសាធុពាក្យតែឆ្លងឆ្លងប្រែឲ្យខ្លីថាប្រយ័ត្នហើយចុះប្រយ័ត្នប្រយ័ត្នហ្នឹងប្រយ័ត្នអ្វីដែរអនុថែសុំឆ្លើយអត់ដឹងឯនេះអត់ដឹងថាឆ្លងហ្នឹងប្រយ័ត្នអីមកទេគេឆ្លងខ្នល់ប្រយ័ត្នតឡានបុកអាហ្នឹងបើយើងមិនប្រយ័ត្នអាហ្នឹងគ្រោះថ្នាក់តែម្ដងហើយអញ្ចឹងឆ្លងហ្នឹងគេប្រែមកថាប្រយ័ត្នអញ្ចឹងដែរហើយឆ្លងមួយទៀតគេប្រែមានច្រើនបែបគេប្រែថាឆ្លងមួយទៀតឆ្លងនៅសមិទ្ធផលដូចញាតិញោមធ្វើនេះបាលីគេហៅតតារៈពីដើមគេខ្ចីអសតវាមិនទាន់មានអសដគេហៅតតារៈហើយដល់ពេលមកជំនាន់ក្រោយទៀតអសដវាមានគេហៅថាអតារៈហ្នឹងវាទៅជាដាដានហ្នឹងក៏ដាឆ្លងញាតិញោមច្រើនតសោធពហូទេវាឆ្លងអាហ្នឹងក៏ឆ្លងដែរគេហៅតតារៈឆ្លងមួយទៀតដែលគេហៅថាបណៃមើលឃើញបច្ចុប្បន្នគេហៅថាសម្ពោធក៏បានសម្ពោធបើក៏បានឆ្លងក៏បានដោយព្រះសរីបុត្រលោកឆ្លងទលេឆ្លងស្ទឹងឆ្លងបច្ចុប្បន្នហ្នឹងគេហៅថាឆ្លងដែរប៉ុន្តែព្រះសរីបុត្រលោកចង់ឆ្លងផុតអូស្ទឹងអញ្ចឹងទៅលោកមានបលាយអញ្ចឹងទៅលោកហ្នឹងលោតផ្លោទៅគេហៅថាផ្លាប់បតិបលីហ្នឹងក៏គេហៅថាឆ្លងហើយមួយទៀតញាតិញោមយាយគាត់បើកហាងថ្មីដូចជាហាងបាញ់ឆាវហាងនំបញ្ចុកអីជាដើមអញ្ចឹងទៅដបងហ្នឹងគេបើកហ្នឹងវាស្មើនឹងពាក្យឆ្លងដែរប៉ុន្តែបើយើងនិយាយន័យដែលខ្លីគេហៅថាពាក្យឆ្លងឲ្យផុតក្នុងលោកផងឆ្លងឲ្យផុតលោកផងនេះឆ្លងមាន2បែបឆ្លងក្នុងលោកនិងឆ្លងផុតលោកណាអង្គម្ចាស់សុំទានជ្រាបសាទហូបតែចានខែដែរមិនដែរលឺឆ្លងក្នុងលោកផុតលោកឯថ្ងៃនេះជួបគូ7ទឹកលេងអស់ដៃម្ដងមនីអនុថែរមានអាយុលឺសោកតុយចុងក្រោយថាឆ្លងក្នុងលោកឆ្លងផុតលោកហើយចោះឆ្លងក្នុងលោកនោះឆ្លងអ្វីឆ្លងក្នុងលោកនោះឆ្លងអ្វីខ្លះអនុថែសុំឆ្លើយត្រឹមតែសួរបានហើយកុំលេងដល់អស់ដៃក្រែងលោកវាអត់ដៃប្រើទៅមុខទៀតប្រគុណជាអង្គម្ចាស់ឆ្លងក្នុងលោកនិងឆ្លងផុតលោកឆ្លងក្នុងលោកគេហៅថាក្នុងលោកីគេឆ្លងទលេឆ្លងស្ទឹងឆ្លងស្ពានអាហ្នឹងគេហៅថាឆ្លងដែរហើយឆ្លងផុតលោកហ្នឹងមិនមែនឃើញលោកសឹងសឹងនាំគ្នាដើរឆ្លងឲ្យផុតទេមិនមែនអញ្ចឹងទេឆ្លងផុតលោកហ្នឹងគេឆ្លងផុតលោកីគេឆ្លងទៅតាមធម៌ធម៌នឹងឆ្លងតាមរបៀបណាដែលព្រះអង្គទ្រង់សម្ដែងថាគេឆ្លងនៅកំណាញ់ឆ្លងនៅមច្ឆរយៈឆ្លងឲ្យផុតពីអញឆ្លងផុតពីកំណាញ់ឆ្លងផុតមួយទៀតគេហៅថាឆ្លងផុតលោកីនឹងឆ្លងផុតលែងកើតជាមនុស្សទៀតបានដល់ត្រើយព្រះបរមនិព្វានអាហ្នឹងក៏គេឆ្លងដែរហើយអញ្ចឹងឆ្លងហ្នឹងគេឆ្លងនៃនៅក្នុងធម៌គេឆ្លងឲ្យផុតពីអញសុំទានជ្រាបសាទហូប
ខ្ញុំកណាឬសូត្រឆ្លងក្នុងលោកឆ្លងផុតលោកមានតាគ្រូចារិកាលោកអាចារ្យគណៈកម្មការញោមញាតិទាំងអស់នឹកឃើញដែរលោកទេឲ្យឆ្លងលោកកឡងលោកត្មងហើយអញ្ចឹងឆ្លងក្នុងលោកឆ្លងផុតលោកនឹងបើសំដែងនៅខ្លីតែឆ្លងឲ្យផុតអំពីអញណាឆ្លងឲ្យផុតទៅពីរបស់នេះរបស់អញសាលាអញសាលាធម្មសភាអញកុដអញណាយើងឆ្លងនឹងឆ្លងឲ្យផុតពីរបស់អញហើយខ្ញុំប្រកបណាឆ្ងល់ជាបន្តទៀតអនុថែឆ្ងល់អំពីពាក្យថាឆ្លងដដែលតើឆ្លងឆ្លងនឹងមានប្រមាណយ៉ាងដែរអនុថែរៈសំនិមន្តឆ្លើយឆ្លងឆ្លងវាមានច្រើនដែរមួយព្រះអង្គសំដែងថាឆ្លងនៅចេតនាទាំង3ហ្នឹងក៏ឆ្លងដែរអត្តមត្ថាទីណំបតតថាបេតិចេតារោឆ្លងនៅចេតនាទាំង3ហ្នឹងក៏គេហៅថាឆ្លងប៉ុន្តែនៅក្នុងពុទ្ធសាសនាថាឆ្លងមាន4ទី1កាមមោខៈបវោខៈតថោខៈអវិជ្ជោខៈគេឆ្លងនៅលំទាំង4ហ្នឹងឯងសុំទានជ្រាបសាធុឆ្លងអន្លំទាំង4កាមមោខៈកោខៈតថោខៈអវិជ្ជោខៈអនុថៃឆ្លើយមកបល័យសពអញ្ចឹងខ្ញុំប្រកូនាអត់បានរៀនបល័យអត់យល់ញាតញោមក៏ប្រហែលជាមិនយល់ឥឡូវចង់អនុថែនឹងបកស្រាយឲ្យដែរអន្លង់ទាំង4ហ្នឹងកាមោខៈករោខៈតិដ្ឋោខៈអវិជ្ជោខៈទាំង4ហ្នឹងតើមាននៃសេចក្តីយ៉ាងណាដែរអនុថែរៈសំនិមន្តឆ្លើយរឿងអន្លង់ទាំង4នេះមិនងាយមានណាឆ្លងបានទេមហាសមុទ្រទលេស្ទឹងធំប៉ុណ្ណាគេឆ្លងបានប៉ុន្តែរឿងអន្លង់ទាំង4នេះមិនងាយមានអ្នកឆ្លងបានទេតន្តព្យាយាមឯមែនទេទើបអាចឆ្លងបានអន្លង់ទី1គេហៅថាកាមមោខៈអន្លង់កាមសេចក្តីប្រាថ្នាចេះចប់វត្ថុកាមកលេសកាមវត្ថុកាមសេចក្តីប្រាថ្នាក្នុងវត្ថុកង់មិនអស់ចិត្តចង់បានម៉ូតូម៉ូតូមិនអស់ចិត្តចង់បានឡានឡានមិនអស់ចិត្តចង់បានអាសរីនេះអាសរីនោះនឹងក៏ជាអន្លង់ដែរសេចក្តីជាប់ចម្ពាក់តំណឹងដែរព្រះអង្គទ្រង់សំដែងថាកាមមោខៈអន្លង់កាមដល់ពេលវត្ថុកាមកលេសកាមនឹងសេចក្តីប្រាថ្នាដេកត្រាំនៅក្នុងសន្តានចិត្តមានអីខ្លះទៅញោមមានកាមកលេសបរិយុទ្ធានកលេសអនុសយៈកលេសអីជាដើមអានឹងហើយដែលវាដេកត្រាំតែយើងមិនឲ្យយើងនឹងឆ្លងផុតអន្លង់ទាំង4នឹងបានហើយយើងគេចផុតទេគេចអត់ផុតទេប៉ុន្តែវិធីសាស្ត្រព្រះអង្គទ្រង់សំដែងថាបើចង់ឆ្លងផុតអន្លង់នឹងបានព្រះអង្គមានវិធីសាស្ត្រឥឡូវញោមចាំស្ដាប់មើលវិធីសាស្ត្រព្រះអង្គឆ្លងផុតអន្លង់នឹងចាំមើលញាតញោមធ្វើបានឬអត់អន្លង់ទី1កាមោខៈបើចង់ឆ្លងផុតអន្លង់កាមនឹងបានព្រះអង្គទ្រង់សំដែងថាតន្តយើងមានសទ្ធាសទ្ធាហ្នឹងគេប្រែតការជឿកម្មសទ្ធាជឿទៅលើកម្មវិបាកសទ្ធាជឿថាសត្វមានកម្មជារបស់ខ្លួនតថាពោធិសទ្ធាជឿការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធកម្មកតាសទ្ធាហើយអញ្ចឹងហើយបងសំដែងថាបើយើងចង់ឆ្លប់ឆ្លងផុតបានតាន់តែយើងមានសទ្ធាសទ្ធានោះទៀតសោតតាន់តែយើងមានសទ្ធាកុំឲ្យមានមង្គលច្រើនពេកហើយសទ្ធានោះមួយទៀតតាន់តែយើងសទ្ធានឹងជឿអញ្ចេះគេជឿថាបើធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់ហើយបើយាយលូកភ្លើងតែក្តៅតាឯណាបើតាលូកភ្លើងតែក្តៅយាយឯណាបើយាយហូបបាយច្បាស់ជាឆ្អែតយាយហើយបើតាហូបបាយច្បាស់ជា
ឆ្អែតតាហ្នឹងអត់មានយើងធ្វើឲ្យអ្នកណាទទួលអត់ទេអត់មានលោកភ្លើងឲ្យតែក្តៅយាយអត់មានតាលោកភ្លើងឲ្យតែក្តៅយាយអត់មានតាយាយលោកភ្លើងឲ្យតែក្តៅតាអត់មានអ្នកណាទទួលជំនួសយើងទេមានតែយើងអ្នកធ្វើអញ្ចឹងហើយគេជឿទៅលើបុណ្យលើបាបបើយើងធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់ទៅនេះដែលគេនាំគ្នាមានសទ្ធាជឿកាន់ទៅលើព្រះពុទ្ធសាសនាមួយទៀតអន្លង់ទី2គេហៅថាភវខៈអន្លង់ភពកាមភពរូបភពនិងអរូបភពវល់វល់វាវត្តសង្សារមហាធំធេងម្ដងមនុស្សម្ដងនរកម្ដងប្រេតម្ដងដេរឆានម្ដងអសុរកាយស្លាប់កើតកើតស្លាប់ស្លាប់កើតនៅតែប៉ុណ្ណឹងដោយសារវល់វល់អន្លង់ភពឥឡូវបើញាតញោមចងឆ្លងផុតផុតនៅអន្លង់ភពនឹងបានតាន់តែយើងមានធម៌មួយបែបព្រះអង្គទ្រង់សំដែងថាអបមាទទេអ្នកអនវង្សសត្វលោកឆ្លងនៅសមុទ្រទុកបានដោយសេចក្តីមិនប្រមាទធ្វើប្រហែសហ្នឹងមាន2ធ្វើប្រហែសការប្រមាទមួយធ្វើប្រហែសការប្រមាទមួយធ្វើប្រហែសការមើងងាយមួយហើយធ្វើប្រហែសហ្នឹងក្រំតាពាកប្រមាទមិនឲ្យប្រមាទហ្នឹងព្រះអង្គសំដែងចោះអស់3ដក110ក្បាលញោមដៃសាយអញ្ចឹងព្រះអង្គអត់ឲ្យប្រមាទទេអបមាទោអ្នកសម្បាទេថាមនីភិក្ខុទាំងឡាយអ្នកទាំងឡាយចូលញ៉ាំងសេចក្តីមិនប្រមាទឲ្យដល់ព្រមអបមាទោកុសលេសធម្មេសុសេចក្តីមិនប្រមាទគឺជាផ្លូវនាំមកនៅសេចក្តីល្អគឺកសលធម៌អបមាទោអមតាំងប្រទាំងសេចក្តីមិនប្រមាទនឹងជាផ្លូវមិនស្លាប់អបមាទោឲ្យជាយន្តោបបោតិវិបលាំងសុខੰអ្នកមិនប្រមាទចេះពិនិត្យមើលតែងដល់នៅសក់ដល់តលីញោមមើលដៃសាយយើងចង់ឆ្លងអន្លង់ភពនឹងបានភពនឹងបានតាន់តែយើងមិនធ្វើប្រហែសដូចញាតញោមបើយើងមិនធ្វើប្រហែសជួនកាលញាតញោមខ្លះគាត់ធ្វើប្រហែសគេឯងនៅអាយុក្មេងណាស់ទៅមហា60ចាំធ្វើបុណ្យធ្វើអីយាយឯណោះនៅខាងជើងផ្ទះនៅខាងជើងវត្តគាត់អាយុ80 90មិនតាន់ទៅណាផងហើយដល់ពេលយើងអាឡៃចិត្តអញ្ចឹងឯងតែចាំឆ្នាំក្រោយចាំធ្វើបុណ្យឯងអាឡៃតែចាំឆ្នាំក្រោយចាំទៅវត្តមានឯណាស្អែកឡើងដាក់ទង់សបដ ாய் ហើយយើងគិតថាសេចក្តីស្លាប់ហ្នឹងវាមិនទៀងអច្យន្តទេអហរតាយុគនឹងថ្ងៃកន្លងទៅជីវិតតាំងឧបរុចតិជីវិតរមែងអស់ទៅអាយុខៃយតិមញ្ចាហ្នឹងអាយុរមែងខៃអស់ទៅកូនអ្នកទីហ្នឹងវឧតកាំងដូចទឹកស្ទឹងតូចទៅអស់ដែរហើយអញ្ចឹងហើយបងមិនឲ្យយើងធ្វើប្រហែសទេហើយបើយើងឲ្យឡើងតែធ្វើប្រហែសអាគេធ្វើបន់ធ្វើទៀនគេមានទ្រព្យគេមានធនគេមានធានគេបានជាស្ពានយានជំនិះឆ្លងផុតនៅសេចក្តីទុកអស់ឯងនេះអត់មានបានអីឲ្យលេងស្លាប់ទៅរងទុកវេទនាលំបាកលំបិនដូចជាប្រពន្ធនន្តយៈឧបាសកគេខំធ្វើបន់ធ្វើទៀនប្រពន្ធហ្នឹងអត់មានសធាទេញោមមកឲ្យស្លាប់ទៅកើតក្នុងនរកកើតក្នុងប្រេតដេរឆានអសុរកាយរងទុកវេទនាញោមមើលឯស្អាយដោយសារគាត់នឹងធ្វើប្រហែសឥឡូវញាតញោមអត់ធ្វើប្រហែសទេទោះជាចុកជើងចុកដៃចុកជង្គង់រួយចកេះរួយជង្គង់ប៉ណ្ណាក៏ដោយក៏ស៊ូត្រមនាំគ្នាធ្វើបទនមស្ការសមាទានសិលនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តឥឡូវមកស្ដាប់ធម៌ទៀតមិនតងាយអីស្មានឯបើនៅផ្ទះមើលទូរទស្សន៍ឲ្យចៅពួកចកេះអីឲ្យបាត់ហើយដល់ពេលនេះចេះតែត្រមនាំគ្នាត្រមត្រែងស្ដាប់ធម៌ផងស្ដាប់លោកសូត្រមន្តផងអាតនឹងហើយយើងមិនធ្វើប្រហែសព្រោះថាជីវិតយើងកើតឡើងមកខ្លួនតទេទាំងយើងទាំងគេទៅវិញខ្លួនតទេដូចគ្នាអត់មានណាយកអីទៅបានទេអញ្ចឹងញាតញោមដែលយកទៅបានមានតែកសលនិងអកសលឥឡូវញាតញោមសិតតស៊ូយកកសលទៅទាំងអស់ញាតញោមវាយឆ្នាំងដីចោលដូរយកឆ្នាំងមាសអាឆ្នាំងមាសរបស់មាសមានតម្លៃហ្នឹងញាតញោមទាំងអាត្មាឯងសិតចង់បានទាំងអស់សាក់ដាក់លុយមកដុំត្រឹមតើ50ម៉ឺនហើយមាសប្រែជា4-5តឡឹងមើលញាតញោមច្បាស់ជាយកមាសហើយយករបស់អីផ្សេងយកមកដាក់ទៀត
អានឹងច្បាស់ជានាំគ្នាយកមីហើយព្រោះរបស់ហ្នឹងវាមានតម្លៃយ៉ាងណាមិញរូបរាងកាយយើងដូចគ្នាប្រៀបបានដូចជាឆ្នាំងដីឥឡូវយើងទម្លាក់អាឆ្នាំងដីនឹងចោលដូរយកឆ្នាំងមាសមានអីទៅញោមបានមិនតាន់ដល់ទៅពៀនទេដូរយកទេវតាប្អិនប្រព្រំមីអញ្ចឹងទៅក្រែងលោកប្រាថ្នាតាន់សាសនាប្រពុតអង្គណាមួយយើងបានសម្រេចមគ្គផលទៅតាមឧបនិស្ស័យបើយើងចង់ឆ្លងផុតអន្លង់នឹងបានតាន់តែយើងកុំប្រមាថណាញោមអញ្ចឹងយើងកុំធ្វើប៉ះហើយហេះសោះព្រះអង្គសំដាយថាឋានវៈតោសបិមតោនិសមៈការណូសញ្ញតសច្ចៈធម្មៈជីវនោអបមត្តសយៈសោវិវ័នតន្តិយុតែងចម្រើនដល់អ្នកមានព្យាយាមវាងវៃមួយអ្នកមានស្មារតីមួយអ្នកមានការងារស្អាតមួយអ្នកមានប្រកបដីរស់នៅតែធម៌មួយនិងអ្នកមិនប្រមាទមួយអញ្ចឹងការមិនធ្វើប្រហែសនេះជាបុណ្យកុសលមួយដែរអន្លង់ទី3សំដៅទៅលើអវជោខៈអន្លង់អវជាព្រះអង្គសំដែងថាបើយើងចង់ឆ្លងផុតអវជានឹងបានតាន់តែយើងមានបញ្ញាតាន់តែយើងមានសេចក្តីព្យាយាមវិរិយណទុក្ខមាច់ចិនទេសត្វលោកឆ្លងសេចក្តីទុក្ខបានដោយសារការព្យាយាមបើយើងមិនព្យាយាមទេនៅតែជាប់ស្បែកអវិជ្ជាអន្លង់គឺអវិជ្ជានឹងក្រត់នឹងដបហើយឥឡូវបើញាតិញោមចង់ឆ្លងផុតបានព្រះអង្គទ្រង់សម្ដែងថាវិរិយណទុក្ខមាច់ចិនទេបើយើងមិនព្យាយាមអត់កើតទេញាតិញោមចំណាស់ប៉ុណ្ណេះនៅតែព្យាយាមសត្វតមយៈបញ្ញាកាតិកាស្ដាប់ចន្ទមយៈបញ្ញាកាតិកាកឹបអាតនឹងសត្វផ្លូវកាតបញ្ញាអាឡាសសកតោសំប៉ាំងមនុស្សខ្ជិលបានវិជ្ជាមកពីណាអាសម្បាសកតោធនណាំងមនុស្សអត់វិជ្ជាអត់មានទ្រព្យសម្បត្តិទេអាធនណាសកតោមិនតាំងបើអត់ទ្រព្យទេណានាគូគេមិនចង់បានយើងជាមិត្តដែរទៅជួបលៀងជាមួយគេម្ដងតែចេញលុយជាមួយគេម្ដងផងណានាគេហៅយើងទៅទៀតអាតនឹងហើយដែលវាផ្ដើមឡើងពីអវិជ្ជាអញ្ចឹងតន្តញាតញោមខំប្រឹងសិក្សារៀនសូត្របរិយត្តិធម៌បដិបត្តិធម៌ជាដើមដើម្បីកើតមាននូវបញ្ញាបងទ្រង់សំដែងថាបញ្ញានៅក្នុងពធពិចារណាឃើញទុក្ខអនិច្ចអនត្តាតនឹងសភាវៈមិនទៀងមិនឋិតមិនថេរមិនចេរការមនុស្សយើងកើតឡើងមកវាបាត់បង់ទៅវិញជាធម្មតាតនឹងហើយបានបងទ្រង់សំដែងថាបើចង់ឆ្លងផុតនៅអវិជ្ជានឹងបានតន្តញាតញោមមានបញ្ញាមួយទៀតអន្លង់មួយទៀតគេហៅថាអន្លង់ទឹកថេរបើចង់ឆ្លងទឹកថេរនឹងបានតន្តញាតញោមមានធម៌មួយបែបបញ្ញាបរិសុទ្ធចិត្តសត្វបរិសុទ្ធទៅបានដោយសារបញ្ញាអញ្ចឹងគាត់តែមានបញ្ញានឹងដែរទើបយើងអាចបរិសុទ្ធប្រព្រឹត្តបដិបត្តិធម៌ទៅបាននេះនៃក្នុងពុទ្ធសាសនាព្រះអង្គទ្រង់សំដែងថាឆ្លងអន្លង់ទាំងទួនហើយបើយើងនិយាយថាបច្ចុប្បន្នគេឆ្លងនៅចេតនាទាំង3បព្វចេតនាមញ្ញៈចេតនានិងអបរម្បរៈចេតនាហ្នឹងក៏គេឆ្លងដែរចេតនាខាងដើមត្រង់តញាតញោមមានសទ្ធាច្រាឆ្លាតគិតគូរនាំគ្នាកសាងសមិទ្ធផលក្នុងវត្តអាហ្នឹងយើងបានបន់រួចមសាហើយចេតនាជាកណាកំពុងតនាំគ្នាធ្វើញោមអាចារ្យគណៈកម្មការញាតញោមជពុទ្ធបរិស័ទបកករណាប្របីដាសំដឹកនាំគ្នាធ្វើកំពុងតែធ្វើញ៉ាំងបៃតេឲ្យច្រាស់ខ្លាកំពុងតែធ្វើដូចយើងសមិទ្ធផលកំពុងតែធ្វើនេះអាហ្នឹងបន់យើងរួចមសាទៀតហើយចេតនាចុងក្រោយហ្នឹងកុំឲ្យយើងស្ដាយសំណោះបាននៅក្នុងបន់ឆ្លងហ្នឹងគេចងពាក្យមួយតែឆ្លងឲ្យផុតពីអញដោយញាតញោមកំពុងតែនាំគ្នាឆ្លងហ្នឹងអាហ្នឹងយើងបានឆ្លងមកបែបពីព្រោះព្រះគ្រូចៅអត្តកាញោមអាចារ្យគណៈកម្មការមានបញ្ញាគិតថាបើមិនធ្វើបន់ឆ្លងប្រមូលបច្ច័យមកបន្ថែមទៀតទេសមិទ្ធផលហ្នឹងនៅតែត្រឹមហ្នឹងទេអញ្ចឹងយើងឆ្លៀសនៅក្នុងពេលហ្នឹងយើងនាំគ្នាឆ្លងមសាដើម្បីប្រមូលញាតញោមប្រម៉ែប្រមូលបច្ច័យដើម្បីកសាងបន្តទៅទៀតអត្តនឹងហើយដែលគេតែងតែនាំគ្នាធ្វើបន់ឆ្លងដើម្បីបានបន់បន្ថែមទៀតអញ្ចឹងនៃឆ្លងហ្នឹងមានច្រើនទៅទៀតខ្ញុំកណាឆ្លោយប្រគិនប៉ណេះទៅចោះក្រែងលោថាឯងចង់ឆ្លោយចង្អប់ឯងសួរបន្តិចសោះឆ្លោយវែងអីក៏វែងអញ្ចឹងខ្ញុំកណាឆ្លោយប្រគិនប៉ណ្ណឹងទៅចោះប៉ុន្តែមុននឹងវេប្រគិនមុននឹងប្រគិនធរៈហ្នឹងទៅវិញសុំសួរទៅវិញដែរ
គេថាអ្នកចំនួនជួញចង់បានចំណេញលោកវត្តពៀននេះសួរលោកវត្តអំពើទឹកឥឡូវលោកវត្តអំពើទឹកឆ្ងល់វិញគិតថាម៉េចដែរអញ្ចេះខ្ញុំកណាចូលមកក្នុងវត្តវត្តមួយមួយឲ្យតែមានកម្មវិធីបុណ្យគេច្រើនតែនាំគ្នាដោតទុំហើយចោតដោតទុំនោះតំណាងអីដែរទៅឲ្យដោតទុំនោះបានប្រយោជន៍អីដែរមើលដឹងដែរឬទេបើដឹងសុំជួយឆ្លើយសុំទានជ្រាបសាធុសាធុឥឡូវអនុថែសួរមហាថែញាតិញោមឲ្យលោកសួរអាត្មាថាតាមវត្តអារាមនីមួយនីមួយឲ្យតែមានកម្មវិធីបុណ្យគេដោតទុំអាយអញ្ចឹងខ្ញុំព្រះករុណាអត់ឆ្លើយទេទុកឲ្យអនុថែអ្នកឆ្លើយអាសំណួរហ្នឹងអីចេះអនុថែខ្ញុំព្រះករុណាក៏ឃើញថាអនុថែក៏មានការហត់នឿយញោមញាតិឃើញស្រាប់ហើយគាត់តែញើហូនណក់តក់តក់ចង់ពេញខែទៅហើយបើហើយគាត់តែឆ្លើយវិញរោឯងដូចដែលដាក់ខ្លាញ់អញ្ចឹងញោមបាទអញ្ចឹងក៏ឃើញថាញោមញាតិពុទ្ធបរិស័ទទាំងអស់ស្ដាប់ក៏ប្រហែលជាយល់ចូលចិត្តក្នុងកិច្ចបុណ្យឆ្លងហើយអញ្ចឹងព្រះលោកសម្ដែងថាឆ្លងនេះបើចង់ឲ្យបានបុណ្យច្រើនក៏កបិធម៌4ទៀតទី1បានន័យថាចិត្តនឹងបានន័យថាយកចិត្តទុកដាក់ក្នុងកម្មវិធីបុណ្យដែលយើងបានធ្វើយកចិត្តទុកដាក់ក្នុងទាំងធ្វើល្អអំពើល្អដែលយើងធ្វើតាំងពីថ្ងៃទី1រហូតដល់ថ្ងៃបញ្ចប់ហើយធ្វើចិត្តនឹងឲ្យល្អធ្វើចិត្តនឹងឲ្យស្ងប់កុំឲ្យចិត្តក្រោធក្រៀតកុំឲ្យចិត្តខឹងកុំឲ្យចិត្តនឹងលោភលន់ណែអានឹងបន់ឆ្លងបើញោមអប់រំប៉ុណ្ណឹងបានគឺបានបន់ច្រើនណាទី2ឆន្ទៈចូលចិត្តបានន័យថាព្រះអង្គគ្រូបិតាសង្ឃប្រជាតិការលោកអាចារ្យពភិសាគ្នាប្រជុំឥឡូវយើងធ្វើផ្លូវថ្នល់យើងធ្វើកុដិយើងធ្វើសាលាកសាងសេនាសនៈទៀនហើយអញ្ចឹងទេប្រជុំគ្នាពភិសាគ្នាធ្វើពិធីបន់ឆ្លងឯកភាពចេតនហិយភាពយល់ព្រមជាមួយពុទ្ធបរិស័ទណែមានការចូលចិត្តពេញចិត្តទេក្នុងការធ្វើបន់ឆ្លងហ្នឹងញាតិញោមថែពេញចិត្តញោមខ្លះថាបាទធ្វើផ្លូវថ្នល់ធ្វើព្រះវិហារហើយឆ្លងហើយទៅគុណខ្ញុំកណាប់ប៉ែតជាងហើយមិនដឹងរស់បានប្រមាណឆ្នាំប្រមាណខែប្រមាណថ្ងៃទៀតទេឥឡូវនឹងធ្វើបន់ឆ្លងហើយទៅណែអញ្ចឹងញាតិញោមយកចិត្តទុកដាក់ឬក៏មានឆន្ទៈនឹងចូលចិត្តនៅក្នុងកិច្ចបន់ដែលយើងបានធ្វើចំណុចទី3នឹងឯងវិរិយៈដល់អនុថែឆ្លើយមិញអញ្ចឹងក៏បានន័យថាព្យាយាមញាតិញោមណាជាយាមក្នុងការប្រព្រឹត្តល្អទៅមើលល្អហើយញោមញាតិទាំងអស់ធ្វើបន់ឆ្លងនឹងចង់សួរញាតិញោមបន្តិចណាខំធ្វើបន់ឆ្លងរួមជាមួយលោកអាចារ្យគណៈកម្មការរួមជាមួយព្រះអង្គគ្រូនឹងញោមចង់បានអីទៅវិញណាញោមចង់បានអីទៅវិញយាយណាចង់បានបន់ណាហើយវាចង់បានបន់ស្ដាប់លោកទេនឹងឲ្យញឹមផងកំធ្វើមុខជូរចឹងរស់ស៊ីតាំងណាហើយអញ្ចឹងយកធ្វើមុខអញ្ញឹមផងណាហើយធ្វើមុខក្រៀមមើលតែផ្លែ7ចឹងលោក2អស់នោះក៏គ្មានកម្លាំងដែរបើហើយអញ្ចឹងយកធ្វើមុខអញ្ញឹមរស់ស៊ីធូរធ្វើវណ្ណមុខជូររស់ស៊ីតាំងណាញោមធ្វើបន់មុខខឹងអាចារ្យខឹងគ្រូសិក្ខាខាតទៅធ្វើអីក៏ខាតដែរ
បាទហើយបើធ្វើបុណ្យមុខស្អាតអញ្ញឹមរហូតអញ្ញឹមដាក់ប្រសង់អញ្ញឹមដាក់លោកអាចារ្យអញ្ញឹមដាក់គ្នាយើងមកធ្វើបុណ្យអស់គ្នាធ្វើអីក៏ចំណាញ់ដែរញោមបាទសាធុតិចតិចបុណ្យប៉ុនផ្លែកសាំងលោកទេសនានឹងចប់សាធុខ្លាំងខ្លាំងរិចប៉ុនយ៉ែណាយីអញ្ញឹមតិចឡើងចាប់ឥឡូវតែ3ម៉ោងទៀតចាប់ហ៎ណាហើយអញ្ចឹងយើងជាយាមក្នុងការធ្វើបុណ្យដែលយើងធ្វើបុណ្យឆ្លងថ្ងៃនេះមនីអនុថែដ៏មានអាយុខ្ញុំកណាចេះតែអង្គុយត្រេះរិះពិចារណាមើលវត្តអារាមនីមួយនីមួយឲ្យតែធ្វើកត់ហើយឆ្លងធ្វើពហិយហើយឆ្លងធ្វើផ្លូវហើយឆ្លងហើយអញ្ចឹងទេខ្ញុំបកណាឆ្ងល់ឆ្ងល់ហេតុអ្វីបានគេធ្វើកត់ហើយឆ្លងធ្វើពហិយហើយឆ្លងនឹងចាំបាច់អីបានឆ្លងអនុថែសុំនិមន្តឆ្លើយចាំបាច់អីបានឆ្លងគេធ្វើហើយគេត្រូវតែឆ្លងបើគេធ្វើបន់ឆ្លងមកពីគេមានលុយធ្វើហ្នឹងហើយអញ្ចេះប្រគុណម្ចាស់បើយើងនិយាយអំពីន័យថាធ្វើកត់ហើយឆ្លងធ្វើសាលាហើយឆ្លងកសាងចែកដីហើយឆ្លងកសាងស្រះហើយឆ្លងគេមានជំនឿពីដើមហ្នឹងគេធ្វើតាមអ្នកយល់សពសុំទានជ្រាបសាទហូបអញ្ចឹងយាយតាទាំងអស់ហ្នឹងគ្រូចារតិការលោកអាចារ្យគណៈកម្មការញោមញាតធ្វើបន់ធ្វើកត់ហើយឆ្លងធ្វើពហិយហើយឆ្លងធ្វើកត់ហើយឆ្លងឆ្លងតាមយុវស័ព្ទហើយញោមណាយុវស័ព្ទឃើញអីបានធ្វើបន់ឆ្លងហ្នឹងឥឡូវអនុថែឆ្លើយអញ្ចឹងខ្ញុំកូនណាហ្នឹងឆ្ងល់ទៅទៀតហើយចော့គេធ្វើបន់ឆ្លងឆ្លងតាមយុវស័ព្ទតើគេយុវស័ព្ទឃើញអីដែរអនុថែរៈសុំនិមន្តឆ្លើយគេយួសពឃើញបនឆ្លងហ្នឹងហើយអញ្ចេះប្រគុណម្ចាស់បើយើងនិយាយពីប្រវត្តិរឿងហ្នឹងអ្នកប្រាជ្ញទៅដើមមកគូនិទានដែរសូម្បីតែប្រសងលោកអ្នកប្រាជ្ញបច្ចុប្បន្នគឺលោកនិទានមករឿងធ្វើបនឆ្លងហ្នឹងនិយាយពីប្តីប្រពន្ធពីរនាក់គាត់ហ្នឹងមានសទ្ធាច្រាសថ្លាច្រើនតនំគ្នាកសាងទីសនាសនៈប្រគិនប្រសងហើយដល់ពេលថ្ងៃមួយអង្គុយពិភាក្សាគ្នាជាមួយពីរអ្នកប្តីប្រពន្ធឯងយើងណាធ្វើកសាងកុដិប្រគិនលោកអីច្រើនហើយប៉ុន្តែយើងមិនដែរបានធ្វើបន់ឆ្លងសោះយើងគិតតែនាំគ្នាធ្វើបន់ឆ្លងម្ដងឯងពីរអ្នកប្តីប្រពន្ធហ្នឹងក៏ស្រស់ស្រួលគ្នាចង់ធ្វើបន់ឆ្លងហ្នឹងមែនស្អែកឡើងនាំគ្នាទៅកាប់អស់ប្រពន្ធហ្នឹងនាំគ្នាទៅនៅផ្ទះកំពុងបុកស្រូវរែងអង្ករប្តីទៅកាប់អស់ដល់ពេលអស់កម្លាំងពេកសម្រាក់នៅក្រោមដើមឈើមួយផាំងទៅវាយួរសពយួរសពទៅញោមមកឲ្យគេយកថាយកយួរសពសបិនហ្នឹងគេយកព្រលឹងទៅបានទៅដល់កន្លែងសកទេវរាជគេនិយាយប្រាប់ថាណែណែឯងដឹងទេបុគ្គលខ្លះកសាងកុដិកសាងសាលារួចកសាងកុដិរួចមិនបានធ្វើបន់ឆ្លងកើតជារាជសីអ្នកនោះដាំដើមពោកសាងស្រះរួចมันបានធ្វើបន់ឆ្លងកើតទៅជាកើតទៅជាសត្វហ៊ីងនៅក្នុងក៏មានអ្នកខ្លះកសាងកត់រួចมันបានឆ្លងកើតជាជីងចក់អាឡែងទៅចក់ចក់នៅកន្លែងកត់ក្នុងក៏មានហើយអញ្ចឹងហើយគាត់នឹងដល់ពេលស្ដាប់គេនិទានប្រាប់អញ្ចឹងទៅត្រឡប់មកវិញដឹងខ្លួនផ្លែតនឹកឃើញតាយ៉ាឯងកំពុងចង់ធ្វើបន់ឆ្លងឥឡូវយួរសពអញ្ចឹងចង់ឯងធ្វើបន់ឆ្លងញោមឲ្យលីអស់ត្រឡប់ទៅផ្ទះស្អែកឡើងពីអ្នកប្តីប្រពន្ធដាំស្លយកទៅធ្វើបន់ឆ្លងហើយដល់ពេលធ្វើបន់ឆ្លងហើយគេនិទានរឿងនឹងប្រាប់ហ่ะ
បានគេនាំគ្នាយកទៅតាមដំណើររឿងហ្នឹងបានចែបើយើងគិតថាអ្នកគេកសាងចង់ងាត់ដល់ពេលកសាងរួចបានធ្វើបន់ឆ្លងទៅកើតជានេះជានោះដោយវាហួសពេកប៉ុន្តែអត្តន័យដែលគេនាំគ្នាធ្វើបន់ឆ្លងហ្នឹងគេខ្លាចជាប់ហ្នឹងដោយសារអារម្មណ៍យើងក្រែងលោប្រកាន់តែជាប់នៅតែរបស់អញបានគេឆ្លងនៅក្នុងថ្ងៃនេះក្តីគេឆ្លងស្រះក្តីគេឆ្លងផ្លូវក្តីឆ្លងឲ្យផុតពីអញជួនកាលញាតិញោមខ្លះធ្វើបន់ហើយកសាងកុដិប្រគេនលោកហើយអាឡែងតែជាប់របស់អញជួនកាលដាក់តសមួយឈ្មោះជួនកាលដាក់អញ្ចាំងមួយឈ្មោះជួនកាលបាក់ប្រអួតមួយឈ្មោះហើយដល់ពេលហើយអាឡែងតែប្រកាន់ជាប់របស់អញជួនកាលនាំគ្នាធ្វើបន់ឆ្លងហើយនៅតែរបស់អញដដែលអាហ្នឹងហើយវានៅជាប់របស់អញវាមិនទាន់វេជារបស់សង្ឃហើយដល់ពេលយើងធ្វើបន់ឆ្លងហើយលែងជាប់ជារបស់ញាតិញោមទៀតហើយទោះជាឈ្មោះញាតិញោមនៅនឹងតសក៏ដោយនៅនឹងទ្វាក៏ដោយនៅនឹងប្រអួតក៏ដោយប៉ុន្តែរបស់នោះគេដាក់ជាសម្បត្តិគ្រប់ភ័ណ្ឌគេដាក់ជារបស់សង្ឃអញ្ចឹងយើងវាផុតពីអញហ្នឹងឆ្លងឲ្យផុតពីអញហ្នឹងលែងជាប់របស់អញទៀតញោមលែងមានការប្រកាន់ជួនកាលញាតិញោមខ្លះកសាងគាត់ប្រគេនលោកហើយអាឡែងតែប្រកាន់ជួនកាលលោកគាត់បោសសម្អាតអញ្ចឹងទៅលោកគាត់បានបោសច្រាសសម្អាតលាងស្អាតអញ្ចឹងទៅប្រឡាក់ប្រឡោះផកគាត់គាត់មកដល់ឃើញលោកជួនកាលស្ដីបន្ទោសឲ្យលោកហើយតាណាទៅដែលយើងហៅថាធ្វើបន់ឆ្លងដាក់ជារបស់សងអាហ្នឹងមែនទេតាន់តែយើងធ្វើចិត្តហ្នឹងលែងជារបស់អញដាក់ជារបស់សងឲ្យផុតពីអញវាខ្លាចអារម្មណ៍អញ្ចឹងនៅតែជាប់របស់អញអញ្ចឹងបានមាននិទានរឿងពីដើមមកអ្នកនៅជាប់របស់អញអញ្ចឹងសម្ដេចជួនណាតហើយដល់ពេលគាត់ណោះចៅអតិកាលោកសកតទៅលោកយកលុយហ្នឹងដាប់ទុកនឹងតណាត់តសឲ្យកូនសៅហ្នឹងដាប់ទុកនឹងតណាត់តសបុកឲ្យចិត្តហើយដល់ពេលលោកសកតទៅអារម្មណ៍លោកញោមមកកូនសៅទៅដកមើលដល់ពេលបោជាសពលោករួចកូនសៅទៅដកមើលលុយហ្នឹងឃើញមានចិញ្ចាក់នៅក្នុងនោះណាហើយដល់ពេលលោកចេះកូនសៅហ្នឹងចេះតែឆ្ងល់រួចតណាត់តសអត់មានប៉ះអោងអីទេហេតុអីក៏មានចិញ្ចាក់បានទៅសួរសម្ដេចជួនណាទៅក្រែងលោអាម្ចាស់លុយហ្នឹងវាទៅកើតអាតនុងដល់សារវិនៅជាប់របស់អញហួងហែងជារបស់អញអញ្ចឹងបានជាញាតញោមគេនាំគ្នាដឹកនាំធ្វើបន់ឆ្លងហ្នឹងដើម្បីឲ្យផុតពីអញលែងរបស់ញាតញោមទៀតហើយសូមម្នាក់សេដ្ឋីឆ្លងផុតមុនគេណាញោមគាត់ហ្នឹងកសាងកុដិប្រគិនប្រពុតហើយដល់ពេលសម័យថ្ងៃមួយគាត់ធ្វើដំណើរទៅចំគាល់ប្រពុតវាជួនចៃដន្យអីទៅដល់ពាក់កដាផ្លូវជួបជាមួយមនុស្សម្នាក់កំពុងដេកទទូលភួយមិនទាន់ងើបទេថ្ងៃរះហើយគាត់នឹងលមាស់មាត់លមាស់មាត់ថាអេគាត់នេះសង្ស័យតែជិះចោលទៅមកស្មាននឹងដេកមិនទាន់ងើបបានមនុស្សនឹងបើកទៅភួយមើលយ៉ាស់តាឯងហ៊ានថាខ្ញុំជិះចោលផងឯងជិះមើលចងគំនុំជាមួយតាហ្នឹងអើដល់ពេលចងគំនុំឲ្យញោមមកឲ្យទៅលួចកាប់ជើងគោសិទ្ធិនឹងអស់7ដងដឹកស្រូវសិទ្ធិនឹងអស់7ដងដឹកផ្ទះសិទ្ធិនឹងអស់7ដងសិទ្ធិនៅតែមិនក្រសម័យថ្ងៃមួយគាត់នឹងគិតថាចុះសិទ្ធិនឹងស្រឡាញ់អីជាងគេអូគាត់នេះស្រឡាញ់កត់នឹងខ្លាំងជាងគេឥឡូវជាមើលអញតែដឹកកត់នឹងចោលពពុតនិមន្តទៅបិណ្ឌបាតបាត់និយាយពីតដិតគាត់នឹងចោលមែនយោមកឲ្យមហាជនគេមកយំស្ដាយស្នោះគ្រប់គ្នាហើយដល់ពេលសិទ្ធិហ្នឹងមកដល់ឃើញសុខម្នាក់សិទ្ធិហ្នឹងមកដល់ឃើញអត់មានស្ដាយស្នោះអីគាត់ហ្នឹងទេបែរជាឈរសើចផ្ទះដៃមហាជនគេឆ្ងល់គ្រប់គ្នាអាម៉េចបានអ្នកឯងបានអ្នកឯងផ្ទះដៃគេនាំគ្នាស្ដាយស្នោះគ្រប់គ្នាម៉េចក៏អ្នកឯងផ្ទះដៃបានជាខ្ញុំផ្ទះដៃពីព្រោះឆែហ្នឹងឆែហ្នឹងមែនឆែបុនខ្ញុំផងបុនខ្ញុំឆ្លងរួចហើយឆែហ្នឹងឆែគាត់ព្រះអង្គតាហើយអាមិចបានអ្នកឯងសើចបានជាខ្ញុំសើចហ្នឹងមកពីខ្ញុំរីករាយបានធ្វើកត់ប្រគេនលោកម្ដងទៀតណែញោមប្របាក់ធ្វើចិត្តអញ្ចឹងណាបើកត់លោកឆែហ្នឹងយើងបច្ចុប្បន្នប្របាក់ធ្វើចិត្តអញ្ចឹងណាប៉ុន្តែសុខម្នាក់សេដ្ឋីនេះ
គាត់ឆ្លងផុតមុនគេដោយសារគាត់ឆ្លងផុតពីមច្ឆរយៈឆ្លងផុតពីកំណាញ់ឆ្លងផុតពីរបស់អញអញ្ចឹងហើយបានជាគេនាំគ្នាមានជំនឿថាធ្វើបន់ឆ្លងហ្នឹងគឺសំដៅទៅលើឆ្លងឲ្យផុតពីអញអញ្ចឹងឯងអញ្ចឹងខ្ញុំកណាឆ្លើយប្រគិនប្រមាណមកប៉ុណ្ណេះបើត្រូវក៏យកចុះខោដកចេញឆ្លើយឡើងវិញស្រាច់អ្នកសួរសុំទានជ្រាបសាធុសាធុអបគុណដល់ជ្រៅជ្រៅណាស់អនុថែរឿងគេសេចក្តីមកប៉ាច់ប៉ាច់ម៉ាច់ម៉ាច់ចំចំតែម្ដងញាតញោមពុទ្ធបរិស័ទខ្លះស្ដាប់មិនសឹងតែមិនហ៊ានដកដង្ហើមទេអនុថែឃើញថាអនុថែនឹងសំឡេងពីរੂឈ្មោះក៏ល្បីសាច់ធោះក៏ល្អហើយអញ្ចឹងកាន់តែឆ្លោយល្អខ្ញុំកណាកាន់តែឆ្ងល់ទៅទៀតហ៎ព្រោះមកថ្ងៃនេះអត់មានដាក់ចម្លើយមកទេអនុថែដាក់តែសំណួរមកគត់ហើយអញ្ចឹងខ្ញុំប្រកណាឆ្ងល់ជាបន្តទៅទៀតឆ្ងល់ទី1ពាក្យថាវត្តទី2អារាមទី3វិហារទី3សេនាសនៈតើមានន័យដូចម្តេចដែរអនុថេរៈសូមនិមន្តឆ្លើយស្អីខ្លះទេមិញសំណួរច្រើនពេកវត្តមានន័យថាម៉េចអារាមមានន័យថាម៉េចវិហារមានន័យថាម៉េចសេនាសនៈមានន័យថាម៉េចមិញអញ្ចឹងវត្តមានន័យថា